្រៃមិត្តជាទីមេត្រីស្រណោះណាស់ក្រោយឃើញសម្ដេចកតេប្រិតបណ្ឌិតហូរទឹកភ្នែកក្បែរសពអូនស្រីបែបនេះធ្វើឲ្យតារាចម្រៀងដ៏ល្បីសកុននីសាទប់ទឹកភ្នែកលែងជាប់ដល់ថ្នាក់និយាយទាំងអួលដើមកថាគូរំលឹកឡើងវិញបន្តិចផងដែរថាកាលពីថ្ងៃទី3កុម្ភៈ2023វេលាម៉ោង 6:13 នាទីល្ងាចលោកជំទាវប៊ុនសុថាប្អូនស្រីសម្ដេចកតេប្រិតបណ្ឌិតមុនរនីហ៊ុនសែនបានទទួលមរណភាពក្នុងជន្មាអាយុ67ឆ្នាំដោយរកគេពៀតហើយក៏ធ្វើឲ្យសម្ដេចតេជោហ៊ុនសែននិងសម្ដេចកតេប្រិតបណ្ឌិតប៊ុនរនីហ៊ុនសែនមានអារម្មណ៍ក្តុកក្តួលរំជួលចិត្តយ៉ាងខ្លាំងហើយសម្ដេចតេជោក៏បានសរសេរសារយ៉ាងកំសត់ថាក្រិតក្រមធម្មជាតិឆ្នាំមុនបាត់បង់បងប្រុសឆ្នាំនេះបាត់បង់ប្អូនថ្លៃស្រីសម្ដេចតេជោបានបន្តថាភរិយាខ្ញុំមានបងប្អូន5នាក់ស្រី3នាក់ប្រុស2នាក់បងប្រុសទី3ត្រូវបានប៉ុលពតសម្លាប់ពេលនេះប្អូនស្រីពៅទទួលមរណភាពដោយជំងឺក្នុងពេលដែលបងស្រីទី1ទៅបានមកចូលរួមដោយគាត់មានជំងឺផងដែរមុននេះបន្តិចក្រុមអាក្រក់នៅក្រៅប្រទេសថាភរិយាខ្ញុំកំពុងមានជំងឺជាទម្ងន់ក្នុងពេលដែលភរិយាខ្ញុំមិនបានឃ្លាតឆ្ងាយពីប្អូនស្រីតាំងពីមុនចែកឋានរហូតមកដល់ក្នុងក្តាមឈូខ្ញុំចង់ប្រាប់ទៅជនអាក្រក់ថាបើមេរបស់អ្នកអាក្រក់សូមអ្នករក្សាខ្លួនជាមនុស្សនិងខិតខំរក្សាសុខភាពរបស់អ្នកជាជាងមករួចរឿងគ្រួសារខ្ញុំពិតជាអាក្រក់កែមិនបានទាំងមេទាំងកូនដល់គ្មានសារជាតិជាមនុស្សសោះលុះមកដល់ព្រឹកថ្ងៃទី6កុម្ភៈនេះក្រោយឃើញសម្ដេចកតេប្រិតបណ្ឌិតប៊ុនរនីហ៊ុនសែនសម្រក់ទឹកភ្នែកនៅក្បែរសពអូនស្រីបែបនេះធ្វើឲ្យតារាចម្រៀងដ៏ល្បីសកុននីសាទប់ទឹកភ្នែកលែងជាប់ហើយដល់ថ្នាក់បង្ហោះសារទាំងអួលដើមកចេញមកថារូបភាពដ៏គួរឲ្យស្រណោះមហាទុកដ៏ក្រៀមក្រំរបស់លោកម៉ែជាទីគោរពកូនកូននិងក្រុមគ្រួសារសូមមេត្តាគោរពអនុញ្ញាតចូលរួមរំលែកទុកដល់មហាក្រៀមក្រំនេះផងហើយកូនកូនសូមលើកដៃបួងសួងដល់ទេវតាសូមបាននាំដួងវិញ្ញាណក្ខន្ធប្អូនស្រីជាទីស្រឡាញ់របស់អ្នកម៉ែបានទៅកាន់ទីបរមសុងទីដែលសែនស្ងប់ជារៀងរហូតបន្ទាប់ពីឃើញបែបនេះហើយមហាជនជាច្រើនក៏បានចូលរួមរំលែកទុក្ខព្រមគ្នាជាមួយនឹងអ្នកនាងសកុននីសាផងដែរ